2025អាខ្ញុំបាទពុកលោកកំពុងតែមានវត្តមាននៅតាមបណ្ដោយផ្លូវ217បាទក្នុងសង្កាត់ជើងឯកខណ្ឌដង្កោរាជធានីភ្នំពេញយើងទទួលបានព័ត៌មានពីហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នៅតាមបណ្ដោយផ្លូវ217នេះរវាងរថយន្តដឹកទឹកសុទ្ធបានប៉ះគ្នាជាមួយនឹងរថយន្តបាទក្រឡុកស៊ីម៉ង់បាទបណ្ដាលរកការខូចខាតផ្នែកខាងមុខនៃរថយន្តបាទដឹកទឹកសុទ្ធនេះបាទហើយបងប្រុសម្នាក់ដែលដេកនោះគឺជាអ្នកបើកបររថយន្តដឹកទឹកសុទ្ធបាទប្រិយមិត្តណាបាទបាទរថយន្តដឹកទឹកសុទ្ធនេះគឺរងការខូចខាតផ្នែកខាងមុខនៃរថយន្តបាទហ៊ីយ៉ាន់ដៃនេះបាទអតិថិជនបាទដោយរថយន្តដឹកទឹកសុទ្ធនេះក៏តាមការបញ្ជាក់របស់គាត់បានបញ្ជាក់មកប្រាប់អង្គភាពយើងនឹងថាគាត់បើកបរតាមក្រោយរថយន្តរថយន្តក្រឡុកស៊ីម៉ង់បាទប្រិយមិត្តណាបាទហើយមកដល់ហ្នឹងគឺរថយន្តក្រឡុកស៊ីម៉ង់នេះបានរលត់ចំកណ្ដាលផ្លូវបាទប្រិយមិត្តនេះជាការលើកឡើងរបស់អ្នកបើកបររថយន្តដឹកទឹកសុទ្ធទេបាទប្រិយមិត្តយើងក៏មកអត់ទាន់ដែរបាទហើយយើងបានសាកទស្សនិកជនបាទហើយរថយន្តនេះគឺបែកបាទអាកញ្ចក់ពីខាងមុខមួយផ្ទាំងធំតែម្ដងបាទប្រិយមិត្តបន្ទាប់ពីជួបនៅគ្រោះថ្នាក់ចរាចរណ៍នៅមុននេះបន្តិចសូមបងប្អូនទាំងអស់មេត្តាជួយ share ទាំងអស់គ្នាផងបាទទីតាំងកន្លែងកើតហេតុបាទគឺស្ថិតនៅខាងមុខបាទចិត្តនឹងច្រកចូលខ្លងទ្វារវត្តជើងឯកបាទក្នុងសង្កាត់ជើងឯកខណ្ឌដង្កោបាទរាជធានីភ្នំពេញដែល CRN កំពុងតែផ្សាយផ្ទាល់ចេញពីចំណុចទីតាំងកន្លែងកើតហេតុនេះតែម្ដងបាទហើយសមត្ថកិច្ចមូលដ្ឋានលោកបានមកដល់ចំណុចទីតាំងកន្លែងកើតហេតុនេះបាទដើម្បីធ្វើការសម្របសម្រួលឲ្យភាគីទាំងសងខាងឲ្យសម្របសម្រួលគ្នាបាទប្រិយមិត្តណាបាទបាទបងប្រុសសុំសួរតិចបានទេអូនសុំសួរតិចអូនអូនអូនបើកឡានទឹកសុទ្ធទេអូនណា បាទបាទผม មុនពេលកើតហេតុអូនធ្វើដំណើរមកពីណាដែរអូន មកពីខាងជើង មកខាងជើងធ្វើដំណើរស្របគ្នាជាមួយរថយន្តដឹករថយន្តក្លុកស៊ីម៉ង់ បាទបាទហើយដល់ពេលនេះឡានគាត់រលត់ ឡានគាត់រលត់ បាទបាទបើយើងរត់ស្របគ្នាតែឡានគាត់បាទបាទរលត់ជុំងក់ដល់ឡានជាប់លេខឹកខឹកខឹកហើយខ្ញុំមកពីក្រោយមកបុកគូត បាទបង ហើយឡានមានតតេនមានព្រុសមានហ្វតតែឡានព្រុសហ្នឹងជាណាដល់បុកគូតពីក្រោយហ្នឹងទៀតតែខ្ញុំចូលសួរគាត់ដែរគាត់ថាអីទេ គាត់មានបានគាត់មានបានបុកឡានបងប្រុសពីក្រោយហ៎ អត់អត់បុកទេអត់បុកទេ អត់បុកទេណោះ បាទបាទតែគាត់ឡានរត់តតេគ្នាអញ្ចឹង អូ ហើយឡានគាត់រត់មុខខ្ញុំអញ្ចឹងឆ្ងាយដែរតែដល់ពេលគាត់រលត់ដល់ជុំងក់តែឡានជាប់លេខ បាទបាទ ហើយដល់ពេលខ្ញុំមកចាប់ប្រាំងអូសមកបុកគូគាត់ហើយបើលឿនវិញខ្ញុំខ្ញុំអត់រត់ទេបើមើលបួយមើលតាមតាម ចុះអូនត្រូវអីខ្លះអូនត្រូវអីខ្លះ ទៅជើងមកឡោះហើម ត្រូវជើងហើមចុះមានទៅពេទ្យទៅអីសិនទេអូន អត់ទៅចាំដោះស្រាយចាំសម្រួលឲ្យចាំឲ្យគាត់ដោះស្រាយឲ្យខ្ញុំអញ្ចឹងណា ចុះឥឡូវការសម្របសម្រួលគ្នាយ៉ាងម៉េចដែរបងអូន ដឹងដែរបងឲ្យឲ្យបងបងគាត់គុំនិយាយគ្នាហើយខាងក្រែនគាត់មកដល់និយាយថាបុកពីក្រោយខុស បាទ ហើយចង់ថាអញ្ចឹងឡានគាត់បើកបើកលលត់ហើយខ្ញុំបុកពីក្រោយខុសតែបើឡានគាត់ខុសបើខ្ញុំបុកពីក្រោយខុសនោះត្រូវតែស្តុបឡានគាត់ជប់ស្តុបឬក៏ឡានគាត់ចតហ្នឹងមកខ្ញុំខុសតែបើគាត់ឡានរត់ដូចគ្នាហ្នឹងហើយឡានគាត់លលត់ឲ្យឈប់អញ្ចឹងខ្ញុំបុកពីក្រោយខុសដែរ បងអូនជិះក្នុងឡានប្រហែលអ្នកដែរ ពីរអ្នកនេះ ពីរអ្នកប៉ុន្តែអត់អីទេអត់ត្រូវរបួសទៅពីរតែខូចខាតតឡានទេណោះ បាទខូចខាតឡាន ដឹកទឹកសុទ្ធមកពីខាងណាវិញ នេះជើងស្រាបៀកម្ពុជានេះ អូហើយយកទៅណាវិញ យកទៅកពត អត់ទៅកំពតក្នុងយប់ហ្នឹង អត់ទេខ្ញុំស្នាក់នៅផ្ទះនេះធំតកែវស្រុកបន្ទាយ អូហើយប្រខ្លះបានយកទៅលក់នៅកំព បាទ ត យកទៅលក់នៅកពតឲ្យមកនៅកពតនៅខាងស្ពឺនោះវិញ បាទបាទប៉ុន្តែឥឡូវសម្រាប់រួលអត់អត់អត់ទាន់ត្រូវគ្នាទេចុះអាតកងរថយន្តក្លុកស៊ីម៉ង់មួយណា នៅខាងនោះ មួយណាដែរ នោះនោះមួយអាវសលេខៀវ គាត់ធ្វើអាប់ដៃហ្នឹងហ៎ បាទជាប់ដែរ អូឥឡូវនេះតំណាងក្រុមហ៊ុនដោះចាដោះស្រាយគ្នាយ៉ាងម៉េចដែរ ក្រុមហ៊ុនខ្ញុំដោះស្រាយមួយក្រុមហ៊ុនខ្ញុំដឹងមិន បាទអត់ต้องដោះស្រាយគ្នាយ៉ាងម៉េចទេណាបាទអរគុណច្រើនបងប្រុសហ្នឹងហើយបាទបប្រយ័ត្នប្រយែងទាំងអស់គ្នាបាទទាំងអ្នកមុខទាំងអ្នកក្រោយអីបាទប្រយ័ត្នប្រយែងទាំងអស់គ្នាសុខសប្បាយទាំងអស់គ្នាណាអរគុណបាទទស្សនិកជនបាទនេះយោងតាមការបញ្ជាក់របស់បងប្រុសដែលបានបរថយន្តបាទហ៊ានដៃនេះបាទប្រិយមិត្តអាហ្នឹងបាន2តោនកន្លះហើយ 3តោកន្លះ បាទ 3 3តោនកន្លះបាទប្រិយមិត្តណារថយន្ត3តោនកន្លះបាទបញ្ជាក់រៀបរាប់ប្រាប់អង្គភាពយើងចឹងថា គាត់មកគាត់ជា បាទរថយន្តកន្លុកស៊ីម៉ងនេះបាទបាទក៏រលត់បាទអត់មានផ្លាកលេខគឺជ្រុះកាងបាទ ហើយហ្នឹងដោះខាងឈប់ដោះខាងឲ្យគេ កា ចាំជើង ងយកធ្វើបងយក អូយ៉ាងឯងបាទបាទបាទយ៉ាងឯងអូសុំទោសបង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  បាទម្នាក់មួយចំហៀងបងប្អូនសូមអធិស្ឋានបាទសូមជម្រាបម្ដងទៀតចំពោះអាស្រ័យឋានគឺសង្កាត់អឺដង្កោបងបងប្អូនណាបាទសង្កាត់ដង្កោទេបាទច្រឡំបាទសូមទោសបាទខាងនោះបានជើងឯកតើសួរសមត្ថកិច្ចបានច្បាស់អញ្ចឹងណាបងប្អូនសូមអឺអធិស្ឋានអភ័យទោសបើចំពោះទីតាំងកន្លែងកើតហេតុនេះសូមបញ្ជាក់ម្ដងទៀតបងប្អូនបាទគឺស្ថិតនៅតាមបណ្ដោយផ្លូវ217ខាងមុខអឺរោងចក្រស្រាបៀរកម្ពុជា បាទប្រិមិត្តក្នុងសង្កាត់ បាទដង្កោបាទខណ្ឌដង្កោរាជធានីភ្នំពេញបាទប្រិយមិត្តណាសូមអធិស្ឋានដោយចំណុចនេះដោយសារយើងខ្ញុំអត់ដឹងព្រោះមកជាហៀងផ្លូវម្នាក់បាទប្រិយមិត្តបងទៅខាងកើតផ្លូវបានសង្កាត់ដង្ជើងឯកបាទខាងនេះសង្កាត់ដង្កោហើយសមត្ថកិច្ចបាទបានមកដល់ទីតាំងកន្លែងកើតហេតុហើយបាទដើម្បីសម្របសម្រួលបាទឲ្យភាគីទាំងសងខាងនិយាយគ្នាសិនបាទទស្សនិកជនណាបាទគាត់និយាយគ្នាសិនក្នុងនាមគាត់អាជ្ញាធរមូលដ្ឋានសមត្ថកិច្ចលោកមានតួនាទីត្រឹមតែសម្របសម្រួលបើសម្របសម្រួលមិនត្រូវ បាទលោកតំណងទៅសមត្ថកិច្ចជំនាញបាទចរាចរណ៍នៃអធិការឋាននគរបាលខណ្ឌដង្កោបាទយកទៅដោះស្រាយបាទប្រិយមិត្តណាបាទហើយរថយន្តហ្នឹងនៅកណ្ដាលផ្លូវទាំងពីរតែម្ដងបាទទូរយន្តបាទហើយរថយន្តក្រឡុកស៊ីម៉ងនេះបាទប្រិយមិត្តដែលពាក្យស្លាកលេខភ្នំពេញ 5A 0263បាទប្រិយមិត្តណា 5A 0263បាទប្រិយមិត្តបាទរថយន្តក្រឡុកស៊ីម៉ងបាទអតិថិជនបាទហើយនៅចំផ្លូវរបស់ ឡូឡាយបាទសូមអធិស្ឋានបងប្អូនណានេះបាទមិនមើលខាងក្រោយវាអត់ច្បាស់ថ្នាក់លេខរថយន្តបងប្អូនបាទគឺរថយន្តក្រឡុកស៊ីម៉ងនេះបាទដែលអពាក់ស្លាកលេខភ្នំពេញ 5A បាទ02 83បាទប្រិមិត្តបាទដែលលេខសម្គាល់លេខ43បាទលេខនេះលេខនេះ SL បាទប្រិមិត្តណាដល់មិនដឹងថាក្រុមហ៊ុនខាងណាទេបាទហើយរថយន្តទាំងពីរនេះគឺនៅអែបគៀនសួនច្បារកណ្ដាលបាទប្រិមិត្តបាទបាទអែបគៀននៅចំសួនច្បារកណ្ដាលនេះតែម្ដងបាទមិនដឹងថាអាការសម្របសម្រួលគ្នាយ៉ាងម៉េចយ៉ាងម៉ាទេឥឡូវយើងសាកទៅសួរអ្នកបើកបររថយន្តក្រឡុកស៊ីម៉ងបន្តិចបាទបើយោងតាមការបញ្ជាក់របស់អ្នកបើកបររថយន្តទឹកសុទ្ធថារថយន្តរបស់ក្រឡុកស៊ីម៉ងហ្នឹងក៏បានរលត់តាមចំពីមុខតែម្ដង បងសុំសួរតិចបានទេបងបងបានក្រឡុកស៊ីម៉ងបង បាទបងបាទ បាទបាទសុំសួរតិចបងណា បាទបង បាទបងអធិស្ឋានបងអឺមុនពេលកើតហេតុបងយ៉ាងម៉េចដែរបងអាចរៀបរាប់តិចបានទេបងយើងចង់បានព័ត៌មានទាំងសងខាងណាបងបើតាមការលើកឡើងរបស់អ្នករថយន្តបើករថយន្តទឹកសុទ្ធដែលខ្ញុំបានបានសម្ភាសមិញហ្នឹងថារថយន្តរបស់បងហ្នឹងខាងមុខហ្នឹងគឺរលត់បើកម្ដងរលត់គាត់ក៏ជន់ប្រាំងអត់ទាន់ក៏បុកពីក្រោយអញ្ចឹងយ៉ាងម៉េចដែរបងចំពោះការលើកឡើងរបស់អ្នកបើករថ អាលុតតាំងឈុញនៅមកកន្លែងទេបងអាលុតវានៅឡាននៅកើមកើមមុខដែរណា អញ្ចឹងហ៎បងណាបាទនៅកើមកើមអញ្ចឹងទៅ បាទបាទ ហើយគាត់មកពីក្រោយគាត់បុកតែម្ដង បាទបាទ អត់មានត្រូវឯណាទៀតក្រៅតែពីរថយន្តពីរគ្រឿងនេះទេបងហ៎ បាទតែពីរគ្រឿងហ្នឹង តែពីរគ្រឿងហើយចុះឥឡូវការសម្របសម្រួលដល់ស្រាយគ្នាយ៉ាងម៉េចដែរបង ដល់ទៅមើលមេហើយមេក៏ដោះស្រាយបង អញ្ចឹងហ៎អត់ទាន់ដោះស្រាយថាយ៉ាងម៉េចទេណាបងណា បាទ បាទ មេ បងដឹកស៊ីម៉ងយុទ្ធអាលោកស៊ីម៉ងយុទ្ធនាវិញបង វាចាក់នៅកន្លែងទិញយើងកន្លែងគីឡូម៉ែត្រ24 24 មកជាលេខ2 អូ24យើងនេះបងណាផ្លូវជាលេខ2បាទដឹកចេញពីណាវិញបង ចេញមកក្រោយ បងតែម្នាក់ឯងទេក្នុងឡាននេះអត់មានអ្នករបួសអីទេតែបងក្រៅពីខូចខាតរថយន្តតិចតួចអី អត់មានអត់មានក្រោយ បាទអញ្ចឹងឥឡូវសម្របសម្រួលគ្នាដោះស្រាយអត់ទាន់ត្រូវគ្នាទេណាបងណា មេក៏គុំដោះស្រាយ ដល់ដល់ស្រាយអរគុណបងណាអរគុណបងអរគុណបាទបាទគាត់បានបញ្ជាក់អញ្ចឹងប្រិមិត្តណាបាទដូចខ្ញុំបានបញ្ជាក់លើកឡើងសួរសំណួរទៅគាត់អញ្ចឹងគឺគាត់បានរៀបរាប់ប្រាប់ថារថយន្តគាត់រលត់មែនបាទរថយន្តគាត់រលត់មែនដោយការលើកឡើងរបស់អ្នកបើកបររថយន្តដឹកទឹកសុទ្ធហ្នឹងរថយន្តរបស់គាត់រលត់តែការរលត់របស់គាត់គឺមិននៅមួយកន្លែងទេរត់ឈុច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 ជាប់លេខអញ្ចឹងណាបងប្អូនណាបាទហើយរថយន្តមួយដឹកទឹកសុទ្ធមកពីក្រោយក៏បានបុករថយន្តគាត់ហ្នឹង អាពីក្រោយតែម្ដងបាទគឺរកការខូចខាតតិចតួចទេនេះបាទប្រិមិត្តអានេះដែកដែកដល់ហើយនេះមានស្អីទៀតបាទហើយគាត់បានបញ្ជាក់ថារថយន្តរបស់គាត់នឹងដឹកទឹកសុទ្ធពីជិតក្រុមហ៊ុនបាទស្រាបៀរកម្ពុជាហ្នឹងដឹកទៅលក់ដាក់ឲ្យមួយនៅខេត្តកំពតប៉ុន្តែយប់នេះគាត់ទៅសម្រាកនៅទន្លេបាទីទេបាទគាត់ចេញទៅសម្រាកនៅទន្លេបាទីព្រឹកឡើងបានដឹកទឹកសុទ្ធទៅលាក់ឲ្យមួយនៅខេត្តកំពតមកដល់កន្លែងទីតាំងកន្លែងកាត់ហេតុក៏ជួបនៅឧបទ្ទវហេតុគ្រោះថ្នាក់ចរាចរណ៍បុកបន្តកតុយគ្នាតែម្ដង បើតាមការលើកឡើងរបស់បងប្រុសដែលបើកបររថយន្តទឹកសុទ្ធបានបញ្ជាក់ថាគាត់ធ្វើដំណើរ2នាក់នឹងព្រួរថយន្តរួមតែគាត់បាទហើយមកដល់ចំណុចទីនេះគឺរថយន្តក្រឡុកស៊ីម៉ងហ្នឹងក៏បានរលត់បាទប្រិយមិត្តណា ក៏បានរលត់ទៅគាត់ក៏បុកពីក្រោយតែម្ដងហើយមានរថយន្តព្រុសហើយរថយន្តនេះគេទំនើបពីក្រោយទៀតប៉ុន្តែក៏ជួតប្រាំងទុចដូចគ្នាបាទក៏បានបុករថយន្តក្លុកស៊ីម៉ងពីក្រោយនេះតែម្ដងបាទដែលធ្វើដំណើរស្របគ្នាពីជើងទៅត្បូងដូចគ្នាណាបងប្អូនណាហើយហើយយើងក៏បានទៅសាកសួរអ្នកបើកបររថយន្តក្លុកស៊ីម៉ងគាត់បានបញ្ជាក់អាប្រាប់ថារថយន្តរបស់គាត់នោះគឺរលត់មែនគាត់ទទួលស្គាល់រលត់មែនប៉ុន្តែរលត់មិននៅមួយកន្លែងទេបាទគឺថាជាប់លេខខឹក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 ចឹងណាបងប្អូនណាបាទនេះការលើកឡើងរបស់គាត់ទេដែលយើងបានសាកសួរភាគីទាំងសងខាងបាទហើយតាមការសម្របសម្រួលនេះខ្ញុំបានបានសាកសួរទៅអ្នកបើកបររថយន្តក្លុកស៊ីម៉ងក៏បានបញ្ជាក់ថាមេរបស់គាត់កំពុងតែដោះស្រាយចរចាគ្នាបាទចំពោះការខូចខាតចាំមើលតែមិនដឹងថាការសំណងទៅវិញទៅមកជាមួយគ្នាហ្នឹងត្រូវរើគ្នាដោយប៉ុណ្ណាទេណាប្រិមិត្តទូទាំងប្រជាជននេះជាព័ត៌មានដែលយើងទទួលបានទាំងសងខាងចេញពីទីតាំងកន្លែងកើតហេតុដែលស្ថិតនៅតាមបណ្ដោយផ្លូវ217បាទសង្កាត់ដង្កោបាទខណ្ឌដង្កោរាជធានីភ្នំពេញណាបងប្អូនទស្សនិកជនបាទឥឡូវសមត្ថកិច្ចក៏លោកមានវត្តមាននៅចំណុចទីតាំងនេះដែរបាទលោកធ្វើជាអាជ្ញាកណ្ដាលដើម្បីផ្សំគុំបាទអ្នកទាំងពីរទាំងសងខាងបងមិនអីបងសម្រាប់រួមមិនអីបង រួលទៅហើយបង ហើយត្រូវមិនទេត្រូវដោះស្រាយយ៉ាងម៉េចដែរបងដោះស្រាយយ៉ាងម៉េចដែរបង គាត់ជួយចេញខាត អត់ចេញចាញ់ប៉ុន្មានជួយចេញប៉ុន្មានដែរបង គាត់ជួយចេញបាន50% អូ50% OK បងណាសម្រាប់រួមគ្នាអញ្ចឹងទៅបងបាទសម្រាប់រួមគ្នាទៅអញ្ចឹងធ្វើម៉េចទៅវាគ្រោះថ្នាក់យើងមើលអរគុណច្រើនហ្នឹងហើយបងសុខសប្បាយទាំងអស់គ្នាណាសុខសប្បាយបងអូនអរគុណសុខសប្បាយហ្នឹងសម្រាប់រួមគ្នាយើងគ្នាអញ្ចឹងទៅបាទប៉ះបើគ្នាយើងខ្មែរដូចគ្នានិយាយខ្មែរស្ដាប់គ្នាបានទេណាបងប្អូនណាខុសត្រូវអីគ្រោះថ្នាក់យ៉ាងម៉េចយ៉ាងម៉ានយើងសម្រាប់រួមគ្នាទៅបញ្ចប់អញ្ចឹងទៅក៏ល្អដែរណាបងប្អូនបាទដោយសាររថយន្តក្លុកស៊ីម៉ងហ្នឹងគឺគាត់ជួយចេញខាងរថយន្តកូរ៉េដឹកទៅសុទ្ធ3តោនកន្លះហ្នឹងគឺមុន50%មិនដឹងតម្លៃប៉ុន្មានទេគាត់បានបញ្ជាក់ថា50%គឺយើង50%អញ្ចឹងប៉ុណ្ណឹងអះប្រិមត្តអញ្ចឹងទៅត្រូវគ្នាអញ្ចឹងទៅបាទអរគុណណាស់បងប្អូនបាទប៉ុណ្ណឹងហើយយើងក៏ត្រេកអរណាស់ដែលគាត់បានសម្របសម្រួលគ្នាត្រូវបាទប្រិមត្តណា បាទ50%ម្នាក់បាទត្រឹមត្រូវហើយបាទជួយអញ្ចឹងទៅយើងកាត់ខូចខាតបន្តិចនាទីនេះទៅអរគុណបងប្អូនដែលចំណាយពេលវេលាដ៏មានតម្លៃចូលតាមដានទស្សនាការផ្សាយ page CRNU ព័ត៌មានទាន់ហេតុការណ៍ណាបងប្អូនណាបងប្អូនអាចជួញ Telegram នៅលើអេក្រង់ CRN តែកំពុងតែផ្សាយផ្ទាល់បាទឬចូលទៅក្រុមបុគ្គលព័ត៌មានទាន់ហេតុការណ៍ព័ត៌មានច្រើនណាស់បាទនៅក្នុងក្រុមបុគ្គលព័ត៌មានទាន់ហេតុការណ៍នោះគឺ25តែក្រុងតែម្ដង